យ៉ាមន្ត្រីមន្ទីរកសិកម្មខេត្តហើយនឹងមន្ត្រីរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងមិននងអាយើឲ្យបងសូសផលមិនអីបងអើយមកចៃនងដូចជាគេធ្វើຕົកបុកម្នេញខ្លាំងណានេះគ្រប់ជំរាបសួរប្រិមិត្តដែលកំពុងតែទស្សនាខ្ញុំបាទឈ្មោះធឿនរដ្ឋាដែលជាប្រធាននាយកដ្ឋានសិទ្ធិមនុស្សនៃគណៈបកដើម្បីកម្ពុជាថ្ងៃនេះមានរឿងរ៉ាវមួយទៀតហើយតាក់ទងទៅនឹងមន្ត្រីរាជការបាទក្រមមន្ត្រីរាជការនៅក្នុងក្រសួងកសិកម្មដែលកំពុងតែបង្កនៅគេហៅថាភាពរញ៉េរញ៉ៃចំពោះសំណុំរឿងមួយបាទដែលតាក់ទងទៅនឹងបញ្ហាដីធ្លីបាទចំពោះសំណុំរឿងនេះគឺប៉ះពាល់ទៅលើបងប្រុសសូសុផលដែលគាត់គឺជាប្រធានបាទដែលគាត់គឺជាមេបកបាទមេបកដើម្បីកម្ពុជាណាប្រចាំស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងតាក់ទងទៅនឹងសំណុំរឿងបាទបើនិយាយទៅវារឿងហ្នឹងរឿងតែមួយទេក៏ប៉ុន្តែខាងដូចជាក្រសួងកសិកម្មហ្នឹងគឺបំបែកសំណុំរឿងរហូតដល់3បាទបង្កភាពអញ្ញាអញ្ញៃបាទដូចថាមិនគួរឲ្យមានតតែសោះឥឡូវកុំឲ្យខាតពេលស្ដាប់វីដេអូរបស់បងសូសុផលដែលជាមេបកប្រចាំស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងទាំងអស់គ្នាបាទប្រធានមន្ត្រីកសិកម្មបាទលោកទុំនីរ៉ូហើយនឹងលោកអនច័ន្ទវិជាតិនេះមិនដឹងជាគាត់កសាងសំណុំរឿងអីទេរញ៉េរញ៉ៃនឹងរដ្ឋបាលព្រៃឈើលោកហ៊ុនសំអឿនលោកមាសកំហេងបាទនៅថ្ងៃនេះដែរនៅថ្ងៃទី17បាទថ្ងៃទី17ខែកុម្ភៈឆ្នាំ2026ឆ្នាំ2026ខ្ញុំបាទមកដាក់ឯកសារនៅសាលាដំបងខេត្តស្ទឹងត្រែងខ្ញុំបាទចូលដាក់ឯកសារស្នើសុំទៅតុលាការសូមលោកតុលាការបញ្ចូលសំណុំរឿងរបស់ខ្ញុំបាទ3សំណុំរឿងហ្នឹងឲ្យទៅជាសំណុំរឿងតែមួយបាទឲ្យទៅជាសំណុំរឿងតែមួយមិនដឹងជាប្រធានមន្ត្រីកសិកម្មបាទលោកទុំនីរ៉ូហើយនឹងលោកអនច័ន្ទវិជាតិនេះមិនដឹងជាគាត់កសាងសំណុំរឿងអីទេរញ៉េរញ៉ៃនឹងរដ្ឋបាលព្រៃឈើលោកហ៊ុនសំអឿនលោកមាសកំហេងខ្ញុំដូចអត់យល់ដែរតែគាត់កសាងសំណុំរឿងអញ៉ែញ៉ៃខ្ញុំពិបាកពីព្រោះអីដីខ្ញុំតែមួយកន្លែងសោះគាត់កសាងដីខ្ញុំ3សំណុំរឿងឥឡូវថ្ងៃនេះដែរថ្ងៃទី17ខែកុម្ភៈឆ្នាំ2026នេះខ្ញុំបាទសូមមកដាក់ឯកសារស្នើសុំតុលាការសូមបញ្ចូលសំណុំរឿងខ្ញុំទាំង3នេះឲ្យទៅជាសំណុំរឿងតែមួយបាទហ្នឹងហើយបាទចឹងពុកម៉ែបងប្អូនបានស្ដាប់ឮសំឡេងគាត់ហើយដោយគាត់បានជម្រាបជូនចឹងរឿងរ៉ាវតែមួយទេបាទគឺបញ្ហាដីចឹងតិចទៀតខ្ញុំនឹងមានសំឡេងមួយទៀតដែលគាត់ផ្ញើមកផ្ទាល់ហ្មងបាទចឹងអញញ៉ៃមែនតែនហ្មងបាទខាងមន្ត្រីរបស់ក្រសួងកសិកម្មបាទមិនបានទៅជាបង្កភាពអញ្ញែញ៉ៃរឿងតែមួយករណីតែមួយបើយើងនិយាយទៅករណីតែមួយបំបីសំណុំរឿងរហូតដល់3បែងចែកគ្នាមិនចឹងណាខ្ញុំមានសម្លេងរបស់គាត់ទៀតបាទនេះសម្លេងរបស់គាត់អញ្ចឹងវាដោយសារតែមូលហេតុអីបាទឥឡូវខ្ញុំនឹងចាក់សម្លេងដែលគាត់ផ្ញើបាញ់មកខ្ញុំឲ្យពុកម៉ែបងប្អូនបានស្ដាប់ខ្ញុំមិនដែលឃើញលោកហ៊ុនសំអឿនជានាយផ្នែករដ្ឋបាលព្រៃឈើថាឡាបរិវត្តនិងលោកអនច័ន្ទសុជាតិជានាយខណ្ឌរដ្ឋបាលព្រៃឈើស្ទឹងត្រែងឡើយខ្ញុំមិនដែលដឹងគាត់ទៅចុះចាប់បាត់ល្មើសនៅឯណាហើយបែរជាមកចោទអូសុំទោសបាទខ្ញុំចាក់ពីមុនបន្តិចនេះនាយខណ្ឌព្រៃឈើនិងប្រធានមន្ត្រីរុក្ខាប្រមាញ់និងនេសាទខេត្តស្ទឹងត្រែងបញ្ជូនមកតុលាការហើយត្រូវបានឯកការអមសាលាដំបងខេត្តស្ទឹងត្រែងប្តឹងចោទប្រកាន់ថាខ្ញុំបាទពីបទកាប់រៀនព្រៃឈូសឆាយដីព្រៃហុំព័ទ្ធកាន់កាប់ដីព្រៃទំហំដីចំនួន14ហិកតានិង51អាដែលកើតហេតុកាលពីអំឡុងឆ្នាំ2023ដល់ពាក់កណ្ដាលឆ្នាំ2024ដែលមានសំណុំរឿងព្រហ្មទណ្ឌលេខ
263ចុះថ្ងៃទី22ខែកក្កដាឆ្នាំ2024របស់សាលាដំបងខេត្តស្ទឹងត្រែងបច្ចុប្បន្ននេះរឿងក្តីនេះកំពុងត្រូវបានជំនុំជម្រះនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2026ខ្ញុំឆ្ងល់ណាស់ហេតុអ្វីសំណុំរឿងនេះបញ្ជូនមកតុលាការក្នុងថ្ងៃតែមួយប៉ុន្តែហេតុអ្វីបានជាបំបែកច្រើនសំណុំរឿងម្ល៉េះហើយបើមើលទៅទីតាំងដែលមេព្រៃគាត់កសាងបញ្ជូនមកតុលាការឃើញថាដីនៅទីតាំងតែមួយទេតែហេតុអ្វីក៏ចោទខ្ញុំនៅសំណុំរឿងព្រហ្មទណ្ឌលេខ262ចុះថ្ងៃទី22ខែកក្កដាឆ្នាំ2024ថាដីខ្ញុំកាប់គោះរុករៀនឈូសឆាយដីព្រៃហុំពួតកាន់កាប់ដីព្រៃទំហំចំនួន5ហិកតានិង94 អាប៉ុន្តែជាមួយគ្នានេះនៅថ្ងៃទី22ខែកក្កដាឆ្នាំ2024ដល់ដែលនោះខ្ញុំបាទត្រូវបានជាប់បណ្ដឹងចោទមួយសំណុំរឿងទៀតពលគឺសំណុំរឿងព្រហ្មទណ្ឌលេខ263ចុះថ្ងៃទី22ខែកក្កដាឆ្នាំ2024ថាខ្ញុំបាទកាប់គោះរុករៀនឈូសឆាយដីព្រៃហុំពួតកាន់កាប់ដីព្រៃទំហំចំនួន14ហិកតានិង51 អាទៅវិញខ្ញុំមិនយល់ទេដល់អញ្ចឹងពេកជាមួយគ្នានេះដែរខ្ញុំសែនមិនយល់ជាងនេះទៅទៀតនោះខ្ញុំមិនដែលបានជួបជាមួយបុគ្គលដែលអះអាងថាមកស្រាវជ្រាវបទល្មើសអីទេពលគឺខ្ញុំមិនដែលបានជួបលោកមាសកំហេងជានាយសង្កាត់រដ្ឋបាលព្រៃឈើថាឡាបរវត្តស៊ីមបុកឬមិនដែលឃើញខ្ញុំមិនដែលឃើញលោកហ៊ុនសំអឿនជានាយផ្នែករដ្ឋបាលព្រៃឈើថាឡាបរវត្តនិងលោកអនច័ន្ទសុជាតិជានាយខណ្ឌរដ្ឋបាលព្រៃឈើស្ទឹងត្រែងឡើយខ្ញុំមិនដែលដឹងគាត់ទៅចុះចាប់បទល្មើសនៅឯណាហើយបែរជាមកចោទដាក់លើខ្ញុំទៅវិញអ្វីដែលខ្ញុំសែនមហាងឿងឆ្ងល់ជាងគេនោះគឺសមហាងើយឆ្ងល់ទៀតគាត់ចោទថាខ្ញុំកាប់រៀនដីបំពេញដីរត់អីទាំងនោះដោយសារមានសាក្សីដែលរើសស្វាយចន្ទីដែលមិនដឹងមកពីណានោះទេសាក្សីមករើសស្វាយចន្ទីហើយមិនដឹងថាមកពីណាទេដោយសាក្សីនោះប្រាប់មេព្រៃដែលមានរាយនាមខាងលើនោះថាខ្លួនឮគេថាដីនោះជារបស់សូសុផលឮគេថាឯកឧត្តមប្រធានជាទីគោរពស្រាប់តែនៅក្នុងឆ្នាំ2025ខ្ញុំបានទទួលដីកាពីតុលាការបន្តទៀតពាក់ព័ន្ធនឹងដីដែលនៅភូមិកេះដដែលដោយគេប្រាប់ថាមេព្រៃជាអ្នកបញ្ជូនដោយចោទខ្ញុំថាខ្ញុំបាទកាប់រៀនដីព្រៃក្នុងដែនសហគមន៍ព្រៃឈើទៀលព្រឹសទំហំ6ហិកតានិង51 អាកើតហេតុកាលពីថ្ងៃទី25ខែមករាឆ្នាំ2025ដល់តែស៊ូខាងមន្ត្រីតុលាការថាតើគេចោទខ្ញុំនឹងនៅទីតាំងណាគេថាភូមិកេះទៀតសំណុំរឿងថ្មីរហូតប៉ុន្តែអ្វីដែលមិនដែលថ្មីគឺទីតាំងដីនៅដដែលបាទដដែលមានសំណុំរឿងលេខ086ចុះថ្ងៃទី25បាទកន្លែងត្រង់ចំណុចនេះគឺគាត់ចង់បញ្ជាក់ថាករណីហ្នឹងគឺដីតែមួយហ្នឹងទេបាទប៉ុន្តែខាងរដ្ឋបាលព្រៃឈើហើយនឹងខាងអីគេក្រសួងកសិកម្មមន្ត្រីកសិកម្មហ្នឹងបាទសំទោសបាទគឺបំបីសំណុំរឿងរហូតដល់3នឹងគាត់ចង់បញ្ជាក់កន្លែងហ្នឹងខែកុម្ភៈឆ្នាំ2025ហេតុអ្វីប្តឹងចោទខ្ញុំលើទីតាំងដដែលសង្ស័យនោះច្រើនករណីម្លេះខ្ញុំសូមជម្រាបថាខ្ញុំមិនដែលបានទៅកាប់រៀនព្រៃឈើឬព្រៃសហគមន៍ដូចមានការបរិច្ចាគខាងលើនោះទេខ្ញុំបាទមករស់នៅនិងអាស្រ័យផលលើដីដែលខ្ញុំបាទរស់នៅសពថ្ងៃតាំងពីឆ្នាំ2014មកម្លេះខ្ញុំមិនមានដីនៅក្នុងព្រៃសហគមន៍ព្រៃឈើទៀលព្រឹសទេខ្ញុំស្គាល់ទីតាំងដីសហគមន៍ព្រៃឈើឈើទៀលព្រឹសគេបានបង្កើតឡើងនិងបោះបង្គោលព្រំនៅឆ្នាំ2017មានការពារត្រឹមត្រូវពីមន្ត្រីរបស់ខេត្តឯកឧត្តមប្រធានជាទីគោរពខ្ញុំបាទអញ្ចឹងនេះគឺជាសម្លេងរបស់គាត់ដែលគាត់បានដាក់ពាក្យបណ្ដឹងខ្ញុំសូមឆែកមើលបន្តិចបាទដាក់ពាក្យបណ្ដឹងហ្នឹងហើយទៅកាន់សាលាដំបងខេត្តស្ទឹងត្រែងដើម្បីឲ្យជួយអន្តរាគមន៍មើលយ៉ាងម៉េចអញ្ចឹងបានជាមន្ត្រីមន្ត្រីកសិកម្មបាទណានេះបើយើងនិយាយចំទៅគឺมันគាត់អាចនឹងមានការទទួលព័ត៌មានមិនច្បាស់បាទពីភាគីណាមួយក៏យើងមិនទាន់ដឹងដែរព្រោះមន្ត្រីកសិកម្មក៏ដូចជាមន្ត្រីអូខេរដ្ឋបាលជលផលហ្នឹងគាត់ឮគេថាដែរហ្នឹងគាត់ថាឮអ្នករើសស្វាយចន្ទីប្រាប់ថាដីហ្នឹងដីខ្ញុំដល់អញ្ចឹងខ្ញុំចង់អស់សំណោចដែរអ្មេចបានទៅអញ្ចឹង
ចាំមើលចំណាត់ការបន្តទៀតពីព្រោះរឿងនេះមិនមែនលេងសើចទេបាទតាមមកករណីហើយបំបាច់សំណុំរឿងរហូតដល់3មិនកើតអញ្ចឹងអត់ងាយចប់បាទធ្វើបាបគាត់ទៅវិញណាហើយគាត់គឺជាមេបកមួយបាទប្រចាំស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងបាទរបស់គណៈបកដើម្បីកម្ពុជាហើយធ្វើយើងគិតថាមិនងាយទេបាទពីព្រោះបងប្អូនយើងគិតមើលពីដោយសារតែពួកគាត់ក៏យើងគិតថាគាត់ជាប្រជាពលរដ្ឋធម្មតាប៉ុន្តែបើនិយាយពីចំណេះដឹងនិងការអនុវត្តផ្លូវច្បាប់គឺគាត់បាទគាត់ធ្វើអ្វីទៅតាមច្បាប់អញ្ចឹងយើងចាំមើលបន្តទៀតថាតើចំណាត់ការរបស់តុលាការរបស់សាលាដំបងខេត្តស្ទឹងត្រែងមានចំណាត់ការយ៉ាងណាបន្តទៀតបាទចំពោះសំណុំរឿងនេះបាទតាមមួយករណីតែបំបីរហូតដល់3សំណុំរឿងវាដូចជាមិនសមស្របនិងមិនអាចទទួលយកបានអរគុណអញ្ចឹងចាំមើលវីដេអូចាំមើលពេលក្រោយទៀតបាទអរគុណណាជម្រាបលាពុកម៉ែបងប្អូន